AFF Suzuki Cup AFF Championship ឬក៏អ្នកនរគ្នាបានស្គាល់ថា AFF Suzuki Cup គឺជាពានរង្វាន់អន្តរជាតិកម្រិតអាស៊ានដែលជាការប្រកួតប្រជែងរបស់ប្រទេសទាំងអស់នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ពានរង្វាន់មួយនេះត្រូវបានបង្កើតឡើងតាំងពីឆ្នាំ1996មកម្ល៉េះក្រុមស្លាកឈ្មោះមួយថា Tiger Cup ដែលគ្នានោះគឺ Serbia Tiger គឺជាអ្នកឧបត្ថម្ភធំនៅក្នុងកម្មវិធីប្រកួតមួយនេះសម្រាប់ម្ចាស់ជើងឯកនៅគ្រានោះដែរហើយក៏ជាម្ចាស់ជើងឯកដំបូងនៃ Tiger Cup គឺប្រទេសថៃពីឆ្នាំ1996ដល់2004មានតែប្រទេសមួយឬក៏ពីរប៉ុណ្ណោះដែលបានចូលរួមធ្វើជាម្ចាស់ផ្ទះសម្រាប់ការប្រកួតទាំងមូលនៅក្នុងឆ្នាំ2008ពានរង្វាន់ Tiger Cup ត្រូវបានផ្លាស់ប្ដូរមកជា AFF Suzuki Cup វិញក្រោយពី Serbia Tiger មិនបន្តក្នុងការឧបត្ថម្ភធំសម្រាប់ការប្រកួតមួយនេះក្នុងគ្រានោះដែរ AFF Suzuki Cupលែងមានម្ចាស់ផ្ទះរួមទៀតហើយពោលគឺដោយជ្រើសរើសយកពីប្រទេសដើម្បីធ្វើជាម្ចាស់ផ្ទះសម្រាប់ការប្រកួតវគ្គ Group Stage នៅក្នុងពូលនីមួយៗហើយសម្រាប់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់និងផ្ដាច់ព្រាត់វិញគឺត្រូវបានលែងនៅក្នុងទឹកដីរៀងៗខ្លួនរបស់ប្រទេសដែលបានឡើងទៅវគ្គទាំងអស់នោះចាប់តាំងពីឆ្នាំ2004មកពានរង្វាន់មួយនេះសម្រាប់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់និងផ្ដាច់ព្រាត់គឺមានការលែងពីរជើងទាំងអស់ហើយក៏លែងមានការប្រកួតដណ្ដើមយកលេខ3ទៀតដែរជំនុំក្រុមដែលចូលរួមគួរតែតែមានការប្រែប្រួលពេលខ្លះមាន10ពេលខ្លះមាន8ក្រុមពេលខ្លះក៏មាន9ក្រុមប៉ុន្តែតាំងពីបដូរឈ្មោះពី Tiger Cup មកពីរង្វាន់មួយនេះតែងតែមានក្រុមចូលរួមចំនួនតែ8ក្រុមតែប៉ុណ្ណោះនៅក្នុងវគ្គ Group Stage ក៏ប៉ុន្តែនៅក្នុងឆ្នាំ2018គឺមានការបន្ថែមចំនួនក្រុមឲ្យចូលលេងរហូតដល់10ក្រុមហើយក្នុងឆ្នាំ2020ក៏មានការចូលរួមរហូតដល់10ក្រុមដូចគ្នាAFF បានកែប្រែទម្រង់នៃការធ្វើជាម្ចាស់ផ្ទះនៅក្នុងវគ្គ Group Stage តាំងពីឆ្នាំ2018មកម្ល៉េះដោយតម្រូវឲ្យក្រុមមួយធ្វើជាម្ចាស់ផ្ទះចំនួន2ប្រកួតក្នុងចំណោមប្រកួតទាំង4របស់ខ្លួនក្រុមហេតផលមួយថា FFF បានបរាជ័យក្នុងការតាក់ទាញអ្នកគ្រប់គ្រងមួយចំនួនធំឲ្យចូលរួមក្នុងការប្រកួតដែលធ្វើឡើងនៅក្នុងប្រទេសដែលជាម្ចាស់ផ្ទះហើយវាក៏ជាការផ្តល់ឱកាសទៅដល់ប្រទេសតូចៗមួយចំនួនដើម្បីមានឱកាសធ្វើជាម្ចាស់ផ្ទះសម្រាប់ការប្រកួតនៅក្នុងពានរង្វាន់មួយនេះផងដែរដោយសារតែបញ្ហារោគរាតត្បាត COVID-19 AFF Suzuki Cup 2020ត្រូវបានលើកមកធ្វើឡើងនៅក្នុងឆ្នាំ2021ហើយបានជ្រើសរើសយកប្រទេសសិង្ហបុរីធ្វើជាប្រទេសម្ចាស់ផ្ទះនៅក្នុងវគ្គចែកពូលផងដែរគួររំលឹកផងដែរថាពានរង្វាន់ AFF Suzuki Cup ប្រព្រឹត្តឡើងក្នុងរយៈពេល2ឆ្នាំម្ដងហើយក្រុមដែលបានឈ្នះពានរង្វាន់មួយនេះច្រើនជាងគេនោះគឺប្រទេសថៃដែលបានឈ្នះពានរង្វាន់មួយនេះចំនួន5ដងរីឯក្រុមដែលការពារចំណាយជើងឯកសម្រាប់AFF Suzuki Cup 2020នេះគឺជាក្រុមជម្រើសជាតិវៀតណាម